สุดท้ายเนี่ยแต่ก็นี้ยังบ้าช่วงเวสนาหายแทนนี้ยังเติมแต่ตัวบ้านกล้อง GoPro Hero 6 Black จังต่อตัวมือตัวนี้ถ่ายตาในขนมกล้อง GoPro Hero 6นี้มีอะไรคลาสในขนมประกอบต่อแบบประกอบตัวนี้โอเคแล้วยังตลับมาวิ่งในการแบบประกอบกล้อง Hero 6 Black เติมแต่มาดอทำไมจังมอนยมบาปอบเวียยมสมบางหางปีแหละกระดาษสมบัติบริเวณติ่งตัวนี้นั่นเลยปอบนั่นมีนั่นโดยเนี่ยก็ที่บานดังหาย GoPro Hero 5 กับปีม้วนคือเมกะพิกเซลเวียคือ12 เมกะพิกเซลหายจำพวก Hero 6 Black ก็12 เมกะพิกเซลโดยขนาดใดจังจำพวกโฟโต้คือเวียมีพลับโดยเต้เวียในแต่12 เมกะพิกเซลตัวไหนปัจจัยจำพวกจำนวนในสำคัญแต่แตะจัดจิงเกนั้นจำพวก Hero 6 Black นี้คือเวียสำคัญตัวเลือกวิดีโอคือเวียบานอัปเกรดครั้งเหมือนกันตัวเลือกวิดีโอบอกเวียตัวขนมเวอร์ชันใหม่นี้คือกล้อง Hero 6 Black นี้สำหรับ 4K เวียคือตัวดอล60 เฟรม per secondจังมีในท่าเวีย performance เวียคือกลปีดองปี Hero 5กับปีม้วน Hero 5วิมีตรัมตาย30 เฟรม per second เต้แล้วนี้ 4K คือดอ60 เฟรมហើយสำหรับเนี่ยได้โจทย์เธอ slow motion เธอไอ้นั่นคือเวียภาษาสำหรับ 4K ហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺវាល្អខ្លាំងជាង 4K គឺ frame rate ដែលវា upgrade បានខ្ពស់នោះគឺទៅលើ Full HD គេហៅថាដល់80ហ្នឹងគឺវាមានកម្រិតទៅដល់240 frame per second អញ្ចឹងមានន័យថាការធ្វើ slow motion ធ្វើអីសម្រាប់ពួកយើងចូលចិត្តលេងកីឡាឬក៏ចូលចិត្តទៅកន្លែងហែលទឹកលោតហក់អីហ្នឹងគឺកម្រិតនៃការធ្វើ slow motion ហ្នឹងគឺវាបានល្អប្រសើរមែនតើគឺ240 frame per second អញ្ចឹងគឺពិសេសណាស់ចំណុចត្រង់នេះគឺជាចំណុចដែលខ្ញុំចូលចិត្តជាងគេហើយសម្រាប់ Hero 6 នេះគឺវាចូលទឹកបាន10ម៉ែត្រហើយវាមាន voice control ហើយសម្រាប់ voice control នេះគឺវាល្អប្រសើរជាងមុនវាបន្ថែម voice command មួយទៀតគឺសម្រាប់នៅពេលដែលយើងបិទកាមេរ៉ាហើយអញ្ចឹងយើងមិនចាំបាច់ដល់ថ្នាក់យើងទៅចុចបើកកាមេរ៉ាទេឧទាហរណ៍ថាយើងដាក់កាមេរ៉ាចោលយើងអាចនិយាយថា GoPro turn on អញ្ចឹង GoPro វានឹងបើក automatic តែម្ដងគឺមិនចាំបាច់យើងចុចបេតុងឬក៏ប្រើទូរស័ព្ទសម្រាប់ remote ចុចឲ្យបើកឬក៏remote control របស់ GoPro ទៀតទេគឺវាងាយស្រួលមែនតើហើយសម្រាប់ touch screen ក៏វាដើរបាន smooth ល្អជាង Hero 5 ដែរគឺ touch ដើរលឿនមែនតើហើយវាដូចជានេះគឺមាន accessory ដែលមានភ្ជាប់មកជាមួយដូចយើងឃើញនៅក្នុងរូបអញ្ចឹងអូខេអញ្ចឹងតោះយើងទៅបើកប្រអប់ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងយើងទៅបើកប្រអប់ទាំងអស់គ្នាថាតើមានអ្វីខ្លះនៅក្នុងនេះប្រអប់លើកនេះគឺងាយស្រួលមែនតើយើងមិនចាំបាច់ដូចមុនទេមិនចាំបាច់បើកបបាដូចមុនទេឥឡូវវាមានកន្លែងនេះសម្រាប់យើងទាញមានសញ្ញាព្រួយនេះមួយមកអញ្ចឹងយើងទាញកន្លែងហ្នឹងមកគឺយើងអាចបើកបានហើយនេះស្រួលមែនតើអូខេបើកមកខ្ញុំមើលថា GoPro យើងមានអីខ្លះនៅក្នុងហ្នឹងនេះគឺ GoPro Hero 6 Black មើលទៅគឺវាមិនខុសគ្នាទេជាមួយនឹង Hero 5ដូចគ្នាស្ទើរតែទាំងអស់ហើយតោះយើងមកមើលក្នុងប្រអប់មានអីខ្លះនេះគឺសៀវភៅណែនាំហើយមានដូចជា stickerសៀវភៅណែនាំដូចគ្នាមានច្រើនភាសាណាហើយនេះគឺសម្រាប់យើងបិទនៅលើមួករបស់យើងអញ្ចឹងអានេះសម្រាប់បិទនៅលើមួកដែលมันមានរាងកោងទេយើងអាចបិទបានមួកដែលយើងពាក់មួកម៉ូតូដែលយើងពាក់ប្រចាំថ្ងៃហ្នឹងហើយនេះគឺសម្រាប់មួកដែលមានរាងកោងអញ្ចឹងយើងអាចបិទវានៅលើនឹងបានអូខេហើយនេះគឺជាប្រភេទខ្សែឆ្នាំងសាកដែលជាប្រភេទ Type C
គឺល្បឿនលឿនសាកបានល្អបានខ្លាំងជាងមុនហើយយើងបានថ្មមួយគ្រាប់នៅក្នុងនេះដែរគឺថ្មវាគឺសូមបញ្ជាក់អ្នកនរគ្នាបានដឹងថាថ្មវាគឺអាចប្រើបានជាមួយនឹងHero 5 Black ដូចគ្នាគឺថ្មដូចគ្នាទេអត់ខុសគ្នាទេអញ្ចឹងយើងអាចប្រើជាមួយគ្នាបានតមកអស់ហើយនេះគឺ Hero 6 Black របស់យើងចឹងខ្ញុំ remove វាចេញយើងដោះខ្ចាយើងមកខ្ចានេះចេញសិនមកនេះគឺ Hero 6 Black ស្អាតមែនតើអញ្ចឹងរបៀបបើក Hero 6 Black នេះគឺយើងបើកដូច Hero 5 ដូចអីដែរគឺយើងទាញវាមកយើងកុំទាញវាបច្ច្រាស់ប្រយ័ត្នបាក់អញ្ចឹងយើងទាញមកហើយយើងបើកframe វាខាងក្រោយនេះតោះមកយើងរុញពីមុខទៅចេះវិញមិនមែនយើងរុញពីខាងក្រោយទៅណាអត់ទៅទេអញ្ចឹងយើងរុញពីមុខមកវិញដើម្បីយកកាមេរ៉ា GoPro Hero 6 Black នេះចេញមកហើយយើងដាក់ថ្មកន្លែងដាក់ថ្មនោះគឺនៅកន្លែងនេះគឺនៅទីនេះអញ្ចឹងកន្លែងដាក់ថ្មនិងកន្លែងដាក់ memory គឺនៅជាមួយគ្នាគឺយើងប្រើប្រាស់យើងដាក់នៅនេះជាមួយគ្នាហើយបន្ទាប់មកយើងបិទវាចិត្តមកហើយកន្លែងនេះគឺជាកន្លែងសាកថ្មប្រភេទ Type C ហើយនឹង Micro HDMI មួយនៅក្នុងនេះអូខេអញ្ចឹងការបង្ហាញរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងចាំទស្សនាវីដេអូបន្ទាប់ដែលខ្ញុំនឹងនិយាយពីលក្ខណៈសម្បត្តិរបស់ GoPro Hero 6 នេះបន្ថែមទៀតអរគុណif to hit